ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញអំពីរថយន្ត Mercedes មួយគ្រឿងទៀតហើយខ្ញុំជឿថាមានបងប្អូនយើងជាច្រើនដែលកំពុងតែកាត់ទៅលើវាហើយនោះគឺ Mercedes AMG G63 ឆ្នាំ 2022 Wait a minute. No, God, please no. No. បងមិនឡានទូចម៉េ? Yes, sir. អូខេឥឡូវសាកប្រេកវាតិចមកចឹង. Oh my god! Wow! Okay, panis ban. រថយន្តមួយគ្រឿងនេះគឺជាប្រភេទLuxury SUV ដែលរចនាឡើងខ្លាំងសម្រាប់គ្រប់ស្ថានភាពផ្លូវទាំង on-road និង off-road បើនិយាយទៅលើរូបរាងទាំងមូលរថយន្តនេះធន់រឹងមាំហើយអំណាចមែនទែនមើលទៅគឺជឿជាក់មកវាជារាងសង្ហាទាំងពេលឈរស្ងៀមនិងពេលរត់នៅលើដងផ្លូវនរណាក៏មើលវាដែរសូម្បីតែខ្ញុំជាអ្នករីវ្យូក៏មើលវាដែរបើមិនបានមើលគឺមិនអស់ចិត្ត ចូលមកខាងមុខនេះបន្តិចប៉ាណានេះMercedes ឲ្យឈ្មោះថាដាក់ក្រុម Radiator Grille វាស្អាតវាស៊ីគ្នាជាមួយនឹងLogoនេះមែនតើហើយវាក៏អនុញ្ញាតឲ្យខ្យល់អាចចូលទៅបន្សាបកំហឹងនៃម៉ាស៊ីនបានយ៉ាងល្អផងដែរអំពូលនេះវិញជាប្រភេទ Multi Beam LED ដែលនៅខាងក្នុងនេះមានអំពូលសរុបរហូតដល់84LED chip វាកំណត់ពន្លឺដោយស្វ័យប្រវត្តិដែលមិនធ្វើឲ្យចាំងភ្នែកទៅដល់អ្នកបើកបរមិនច្រាស់ទីដៅយូរនោះទេម្យ៉ាងវិញទៀតវាក៏មានចលនាយ៉ាងស្រស់ស្អាតផងដែរនៅពេលដែលយើងចុចប៊ូតុង Start និង Sim ភ្លាម ខ្ញុំស្រឡាញ់រចនាប័ទ្មស្តុបបែបនេះព្រោះវាស្អាតប្លែកហើយក៏មានរថយន្តណាមានរចនាប័ទ្មស្តុបបែបនេះដែររថយន្តនេះបំពាក់ដោយម៉ាស៊ីន V8 Biturbo 4.0 លីត្រ វាអាចផលិតកម្លាំងបានរហូតដល់ទៅ577 horsepower និងកម្លាំងរមួល 850 Nm ហើយវាអាចរត់ពី 0 ទៅដល់ 100 km/h ក្នុងមួយម៉ោងចំណាយពេលត្រឹមតែ 4.5 វិនាទីតែប៉ុណ្ណោះសរុបទៅបងប្អូនដែលចិត្តរថយន្ត SUV កម្លាំងខ្លាំងអំណាចជិះបានគ្រប់ស្ថានភាពផ្លូវនិងជះរៀងសង្ហាគ្រប់ពេលទៅនោះ ខ្ញុំ recommend Mercedes AMG G63 មួយគ្រឿងនេះជាជម្រើសទីមួយរបស់បងប្អូនទាំងអស់គ្នាចូលមកដល់ផ្នែកជំហាននេះយើងឃើញថាមានការ design ឆ្នូតវែងពីមុខរហូតដល់ក្រោយតែម្ដង ការរចនាបែបនេះគឺបន្ថែមនូវភាពរឹងមាំទៅដល់រថយន្តមួយកម្រិតទៀត យ៉ាងនេះ ទំហំ 22 inch ជាប្រភេទ AMG Cross Spoke Fork Wheel វាបែប Sport ស្អាតមែនតើ ខាងក្នុងនេះជា Frangdis ពណ៌ក្រហម រំលេចដោយអក្សរ AMG មានសមត្ថភាពខ្ពស់ក្នុងការបញ្ឈប់រថយន្តពេលបើកលឿនដោយសុវត្ថិភាព ដែលគេហៅថា High Performance Braking System នេះគឺជាកញ្ចក់ក្រោបអូតូនៅពេលដែលយើងចុច lock និង unlock អញ្ចឹងខ្ញុំចុច lock ហើយខ្ញុំចុច unlock វិញ ចំណុចដែលកាន់តែខុសប្លែកពីរថយន្តដទៃទៀតនោះគឺសំឡេងបិទបើកទ្វារហ្នឹងហ្មង វាលើសំឡេងច្រឹបច្រឹបទាំងពេលបិទនិងពេលបើកស្ដាប់ទៅឡើងកាច ចំពោះផ្នែកខាងក្រោមនេះគឺជាសម្ងាត់ផ្លោះ AMG ហើយសម្លេងដែលស្រែកចេញពីសម្ងាត់នេះគឺអំណាចមែនតើមើលសាក់ស្រែកគេស្ដាប់ទីមើល ហើយយើងក៏អាចចុចបញ្ជាសម្លេងឲ្យកាន់តែលឺខ្លាំងនៅលើ button នេះ បាននិយាយអំពីការចុះទឹកវិញរថយន្តនេះអាចហៅទឹកជម្រៅ 70 cm ដែលមិនខ្លាចជ្រុះនោះឡើយ អញ្ចឹងភ្លៀងលិចផ្លូវល្មមៗអីមិនមែនជាឧបសគ្គសម្រាប់រថយន្តនេះទេ អូខេ អញ្ចឹងប្រែជំហាននេះប៉ុណ្ណឹងសូមជញ្ជិញបងប្អូនទៅផ្នែកខាងក្រោយចំពោះផ្នែកខាងក្រោយនេះគឺយើងទទួលបានកង់ស្គូមួយផងដែរ បើយើងក៏លេខទៅមើលការឌីហ្សាញស្តុបនេះវិញគឺខ្ជូតមែនតើខាងលើនេះក៏មានបំពាក់នៅតែម AMG ហើយបើយើងក៏លេខមកមើលផ្នែកខាងក្រោមនេះក៏មានសេនស័ររហូតដល់6គ្រាប់និយាយទៅសេនស័រជុំវិញរថយន្តគឺ12គ្រាប់ខាងមុខ6និងខាងក្រោយនេះ6ចំពោះកាមេរ៉ាវិញគឺគេបង្កប់នៅត្រង់នេះគឺលាក់បានល្អមែនតើខ្ញុំសូមឲ្យមេដៃចំពោះចំណុចនេះអូខេឥឡូវអញ្ចឹងយើងចូលទៅមើលខាងក្នុងរថយន្តបន្តិច ចំពោះខាងក្នុងរថយន្តនេះគឺយើងមាន space សម្រាប់ដាក់អីវ៉ាន់បានច្រើនមែនតើអញ្ចឹងបងប្អូនកុំបារម្ភថាយើងពិបាកដាក់អីវ៉ាន់អី អូខេឥឡូវសូមជញ្ជិញបងប្អូនទាំងអស់គ្នាចូលទៅខាងក្នុងរថយន្តជាមួយនឹងខ្ញុំតោះ ច
ូលមកដល់ខាងក្នុងនេះគឺទូលាយល្អមែនតើទាំងការអង្គុយទាំងការមើលទៅខាងមុខទាំងដៃចង្កូតធ្វើឲ្យការបើកបររបស់យើងមានអារម្មណ៍ថាជឿជាក់មកកៅអីនេះមានការរចនាយ៉ាងស្រស់ស្អាតស្របដោយពុកស្បែកនិងមានមុខងារត្រជាក់ក្តៅនិងមុខងារម៉ាស្សាច្រើនរបៀបផងដែររីឯដៃចង្កូតនេះអាចសេរីឲ្យល្មមជាមួយនឹងខ្លួនយើងបានហើយវាក៏បំពាក់នៅ option ជាច្រើនដែលយើងអាចសេរីបញ្ជានៅលើដៃចង្កូតនេះរថយន្តនេះដំណើរការជាមួយនឹងប្រអប់លេខ9វាអូតូ AMG Speed Shift Talk Clutch Transmission ហើយយើងអាចថែមថយលេខបានជាមួយនឹង Pedal Shift ដែលនៅជាប់ចង្កូតនេះរីឯ screen វែងជាប់គ្នានេះវិញទំហំ 24.6 អ៊ីងវាមានមុខងារច្រើនមែនតើនៅក្នុងនេះទាំងប្រព័ន្ធកំសាន្តប្រព័ន្ធសុវត្ថិភាពមុខងារបើកបរនិងប្រព័ន្ធផ្សេងៗទៀតជាច្រើនបាននិយាយពីប្រព័ន្ធកំសាន្ត Mercedes បានបំពាក់ speaker ចំនួន15គ្រាប់ Burmester Surround Sound System 590 W ដែលគុណភាពសំឡេងពីរោះរងំពេញរថយន្តតែម្ដងយើងក៏អាចកំណត់ប្រភេទសំឡេងបានជាច្រើនរបៀបផងដែរសម្រាប់ប្រព័ន្ធបើកបរវិញយើងមានដូចជាប្រព័ន្ធបើកបរលើផ្លូវធម្មតា Comfort ផ្ដល់នូវផាសុកភាព Slippery សម្រាប់បើកលើផ្លូវរអិល Sport ផ្ដល់នូវកម្លាំងហើយចំពោះ Sport Plus វិញអាចឲ្យបងប្អូនជាន់ហាប់កង់មុខបានប្រព័ន្ធបើកបរលើផ្លូវ off road យើងមានដូចជា sand សម្រាប់បើកបរលើផ្លូវខ្សាច់ trail សម្រាប់បើកបរលើផ្លូវលំ rock សម្រាប់បើកបរលើផ្លូវដែលមានថ្មធំៗហើយបើផ្លូវពិបាកខ្លាំងហ្មងបងប្អូនអាចប្រើកាបិតាដោយ lock ប៉ុងទាំង4តាមវិធីបែបនេះលេខ1នេះគឺ center lock មានន័យថាវាបញ្ជូនកម្លាំងស្មើគ្នាទៅប៉ុងមុខនិងប៉ុងក្រោយលេខ2គឺ lock ប៉ុងក្រោយដើម្បីឲ្យកង់ខាងក្រោយទាំងពីរវិលស្មើគ្នាលេខ3គឺ lock ប៉ុងមុខដើម្បីឲ្យកង់ទាំងពីរនៅផ្នែកខាងមុខវិលស្មើគ្នាចូលមកដល់ប្រព័ន្ធសុវត្ថិភាពវិញមានដូចជា blind spot monitor វានឹងលូតសញ្ញាប្រាប់យើងនៅផ្នែកកញ្ចក់នៅពេលដែលមានរថយន្តចង់វាយឬក៏ចេញយើង active lane keeping assist ប្រព័ន្ធនេះនឹងជួយរក្សាគន្លងផ្លូវឲ្យយើង active brake assist ប្រព័ន្ធផ្ដល់ដំណឹងនិងចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិ electronic stability program ប្រព័ន្ធនេះទប់រថយន្តមិនឲ្យច្រេះឬរអិលនៅលើផ្លូវកោងនិងពេលគេចពីឧបសគ្គភ្លាមៗផាកត្រូនិក with active park assist ប្រព័ន្ធនេះជំនួយនឹងចូលចតដោយស្វ័យប្រវត្តិ attention assist ប្រព័ន្ធនេះសម្គាល់ស្ថានភាពអ្នកបើកបររហូតដល់ទៅ70របៀបដើម្បីដាស់តឿនអ្នកបើកបរឲ្យឈប់ឡានសម្រាកនៅពេលដែលមានអាការៈអស់កម្លាំងឬងងុយគេងនៅមានលក្ខណៈពិសេសជាច្រើនទៀតបងប្អូនអរគ្នាអញ្ចឹងខ្ញុំសូមបញ្ចប់ផ្នែកខាងមុខនេះប៉ុណ្ណឹងសូមអញ្ជើញបងប្អូនទៅផ្នែកខាងក្រៅជាមួយនឹងខ្ញុំចូលមកដល់ផ្នែកខាងក្រៅនេះគឺយើងអាចអង្គុយ3នាក់បានយ៉ាងស្រួលកៅអីធំទូលាយល្អកម្រិតជង្គង់ក៏ទូលាយចំពោះកម្ពស់ខាងលើនេះក៏ស្រឡះល្អហើយបើសិនជាយើងអត់ចង់អង្គុយ3នាក់ទេយើងក៏អាចទម្លាក់ armrest នេះផងដែរហើយនៅក្នុង armrest នេះគឺមាន cup holder ចំនួន2ដែលយើងដាក់កៅឬក៏ភេសជ្ជៈបានកៅអីនេះក៏មានបំពាក់មកជាមួយនឹងមុខងារកម្ដៅ3កម្រិតផងដែរចំពោះម៉ាស៊ីនត្រជាក់វិញគឺយើងកំណត់នៅត្រង់នេះកន្លែងនេះគឺជាកន្លែងកំណត់សីតុណ្ហភាពហើយត្រង់នេះគឺជាកន្លែងកំណត់ល្បឿននៃខ្យល់យើងក៏អាចកំណត់ល្បឿននៃខ្យល់ដោយបង្វិលនៅលើនេះបានផងដែររឿងដែលសំខាន់មួយទៀត Mercedes តែងតែគិតគូរទៅលើផាសុកភាពអញ្ចឹងរថយន្តមួយគ្រឿងនេះដូចគ្នាទាំងផាសុកភាពប្រព័ន្ធសុវត្ថិភាពនិងជិះទៅមិនសូវរលាក់នោះទេ Mercedes សម្ដែងធ្វើឲ្យបងប្អូនខកចិត្តឡើយសរុបមកវិញនេះគឺជារថយន្តប្រណិត SUV ដែល design ឡើងសម្រាប់ប្រើប្រាស់គ្រប់ស្ថានភាពផ្លូវតែបងប្អូនយល់យ៉ាងណាដែរចំពោះរថយន្តមួយគ្រឿងនេះសូមសរសេរយោបល់នៅខាងក្រោមឲ្យខ្ញុំបានដឹងផងសម្រាប់ព័ត៌មានបន្ថែមតាក់ទងជាមួយរថយន្តមួយគ្រឿងនេះបងប្អូនអាចតាក់ទងទៅ Kimsrun Premium Auto តាមរយៈលេខទូរស័ព្ទដែលមាននៅលើ description អូខេ sponsor អរគុណបងប្អូនអរគ្នាសម្រាប់ការចូលរួមទស្សនាវីដេអូមីនេះតាមបណ្ដាញរដ្ឋដល់ចប់ខ្ញុំរីកពី Audi Media ក៏សូមអរគុណនិងសូមជម្រាបលាជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយៗទៀត